សូមជួនរឿងតៈハរៈពិឃុគុណនៃការស្ដាប់នូវមហាវេសន្តរជាដកបានលឺមកថាមានពិឃុកំឡោះមួយរូបនៅក្នុងតេសៈមហាវិហានីមហាក្រ ীম ថ្ងៃមួយបានលឺដំណឹងថាព្រះមហាធេជឈ្មោះមហាជាដកភេនកៈនឹងសម្ដែងនូវមហាវេសន្តរជាដក ក៏ប្រកបដោយពន្ធិកាថាក៏ចេញអំពីតេសៈមហាវិហារនោះតោអស់ផ្លូវ9យោជតែមួយថ្ងៃព្រះធេរៈក៏ប្ររពសំដែងនូវធម្មកថានៅក្នុងគណៈនោះមែនភិក្ខុកំលោះនោះក៏កំណត់ស្មារតីចងចាំបានតកាថាខាងដើមនិងខាងចុងបញ្ចប់ប៉ុណ្ណោះមិនបានចាំទាំងអស់ព្រោះលោកមកអស់ផ្លូវដល់វិញឆ្ងាយមានកាយរស័ព្ទប្រសอลខ្វល់អស់សតិបញ្ញាក៏ពោលប្រាប់ព្រះធេរៈថា លោកម្ចាស់បានពូលនៅពាកនេះក្នុងការដែលខ្លួនក្រកឡើងហើយឆោទ្រហូយមដោយសេចក្តីអស់សង្ឃឹមថាកាមអស់ផ្លូវឆ្ងាយរបស់ខ្លួននឹងសាបសូនឥតអំពើលំដាប់នោះមានមនុស្សម្នាក់បានលឺសម្ដែងយមនោះក៏ទទួលព្រះធេរៈថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអំបញ្ញមិននេះមានពិឃោកំឡោះមួយរូបមកអំពីតេសសមហាវិហារដើម្បីស្ដាប់នូវធម្មកថារបស់លោកម្ចាស់ ហើយឈលស្រိတ်ប្រហូយមដោយអខសង្ឃឹមថាការមករបស់អញឥតអំពើសោះព្រោះលោកមានការលุยណាយលំបាកនៅក្នុងដំណើរដែលមកអខផ្លូវឆ្ងាយនេះជាខ្លាំងព្រះធេរៈប្រាប់ថាបើដូច្នោះអ្នកតើលួងលោមលោកថាស្អែកនេះអាត្មានឹងសំដែងម្ដងទៀតឧបាសកក៏ទៅទูลពិភពកំឡោះនោះតាមធេរៈដីកាលុះថ្ងៃស្អែកឡើងព្រះធេរៈក៏សំដែងម្ដងទៀត ពិភពកំឡោះនោះចងចិត្តចងចាំដោយគរុបក៏បានសម្រាប់ដល់ធ្នាក់ធរឈ្មោះសតៈបានជាសតាបណ្ណបុគ្គលមួយរូបនៅក្នុងថ្ងៃនោះរឿងនេះចប់តែប៉ុនេះសូមអនុមោទនីសូមជូនរឿងបាទតលីបុត្តកៈព្រ ীম អ្នកមានសភាតែងច្រាថ្លាចំពោះអ្នកមានសីលគុណបានលឺមកថា មានព្រាមម្នាក់អង្គុយលើសាលាទៀបទ្វាក្រងបាទតលីបុត្របានលើកនូវគុណកថារបស់ព្រះមហានិកធេលោកមានប្រកបដីនៅក្នុងកាលវេលីមណ្ឌបវិហេតនេជុនបុត្រឈ្មោះរោហណៈហើយគាត់មានបំណងចង់ឃើញលោកក៏ជីកទุกទៅតាមឆ្នេរสมុតលុះទៅដល់វគ្គសណ្ឋានរបស់លោកហើយក៏ចូលទៅសម្จอดនៅក្នុងផ្ទះមួយจิตนโกចូលលក្រាម ហើយចាត់ចែងអាហារប្រគិនលោកលុះព្រឹកឡើងបានទៅកាន់សម្ណាក់លោកហើយក៏ថត់នៅក្នុងទីអាសនៈឃើញលោកពីចងាយក៏ឈរថ្លៃបង្គំអស់វិរៈម្ដងហើយក៏ចូលទៅចាប់អបជើងលោកត្រង់ភ្នែកគូយ៉ាងម៉មទៅបន្តលើនៅវាចាថាបបិទ្ធលោកម្ចាស់ដល់ចម្រើនលោកម្ចាស់ខ្ពស់ណាស់ឯប្រធិរៈលោកមានមានមិនខ្ពស់ពេកគឺសំរម្ងតាមប្រមាណម៉ែ រោនោះព្រี่ยมកពូលម្ដងទៀតថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនរៀងលោកម្ចាស់មិនកពុះមែនប៉ុន្តែកតិស័ព្ទកតិគុណរបស់លោកម្ចាស់ផ្សាយទៅតាមខ្នងនៃสมុទ្ធមានពរផ្ទៃមីក្របដល់១0នៅផ្ទៃចម្ពូរទ្វីបទាំងអស់ខ្ញុំប្រកាសរណាកំពុងតែអង្គុយនៅលើសាឡាទៀតទ្វាក្រុងបាដលីបុត្រក្រន្តដែលឺនូវគុណកថារបស់លោកម្ចាស់ក៏មកអំពីទីនោះភ្លាម លោកកតពូលរៀបរອບកតติกຸນកតទេស័ពប្រាប់រួចសົບគ្រប់ហើយក៏ប្រគេនចង្ហាន់បញ្ញបត្តិដល់ព្រះមហាភិយហើយក៏រៀបចំបាត់ជីវរខ្លួនឯងចូលកាន់ភេទជាបព្វជិតនៅក្នុងសមណៈលោកនិងឋិតនៅក្នុងអវາດពាក្យព្រៀនបដៅរបស់លោកទៀតមិនយូរប៉ុន្មានក៏បានសម្រេចព្រះអរហត្តផលតទៅរឿងនេះចប់តែប៉ុនេះសូមអនុមោទនី